មិត្តរីបាទសូមស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំទៀតហើយបាទសូមលើកនៅអត្ថបទបាទព័ត៌មានមួយបាទតាក់ទងនឹងប្អូនប្រុសម្នាក់បាទជិះម៉ូតូពេលយប់ហ្នឹងហើយដួលកន្លាច់យ៉ាងម៉េចបាទដួលម៉ូតូបែរជាមានជនសង្ស័យពីអ្នកហ្នឹងធ្វើជាស្គាល់បាទសួរនាំចេះសួរនាំចោះបាទជួយលើកម៉ូតូបែរជាជិះម៉ូតូរបស់ប្អូនហ្នឹងគេចខ្លួនបាត់ស្រមោលតែម្ដង បាទអញ្ចឹងសាច់រឿងនេះដែរចង់ឲ្យប្រិមិត្តបាទមេត្តាអគមជឿទុកចិត្តគេពេកបាទអោយសារអោយអីជួយបដើមម៉ូតូជួយអីជួយលើកបែរជាជិះយកទៅបាត់បាទអញ្ចឹងយើងប្រុងប្រយ័ត្នទាំងអស់គ្នាបាទឥឡូវយើងចូលនៅអត្ថបទនេះតែម្ដងបាទប្រយ័ត្នប្រយែងយប់ជ្រៅហើយកុំតាន់ទុកចិត្តអ្នកណាបរិសុទ្ធម្នាក់ដួលម៉ូតូនៅកន្លែងស្ងាត់ស្រាប់តែក្មេងស្ទាវពីអ្នក ជិះមកសួរនាំជួយលើកម៉ូតូតែឡើងជិះម៉ូតូបាទទៅបាត់ស្រមោលនៅម្ដុំផ្សារក្រមួនចាក់អង្រែក្រោមបាទរឿងនេះដែរគឺនៅចាក់អង្រែក្រោមបាទរាជធានីភ្នំពេញបុរសម្នាក់ស្រវឹងជិះម៉ូតូដួលរអិលត្រូវបានជនសង្ស័យពីអ្នកជិះម៉ូតូដូចគ្នាមកសួរនាំធ្វើជាស្គាល់រួចលើកម៉ូតូជិះចេញទៅបាត់ស្រមោល ហេតុការណ៍នេះកើតឡើងកាលពីម៉ោង1:10នាទីយប់ឈានចូលថ្ងៃទី21ខែឧសភាឆ្នាំ2020នៅចំណុចផ្ទះលេខ 251 ផ្លូវលេខ 25 ភូមិព្រែកតាឡុង 3 សង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញជនរងគ្រោះមានឈ្មោះថា B.C.L អាយុ 37 ឆ្នាំភេទប្រុសមុខរបរភ្នាក់ងារវិញចល័តស្នាក់នៅបន្ទប់ជួលក្នុង ក្នុងភូមិព្រែកតាប៉ៅសង្កាត់ដើមមានក្រុងតាខ្មៅខេត្តកណ្ដាលបានរៀបរាប់ប្រាប់ក្រុមព័ត៌មាន TNB ឲ្យដឹងថាមុនពេលកើតហេតុជនរងគ្រោះនឹងបានទៅគេងបន្ទប់ជួលដោយធម្មតាលុះដល់វេលាម៉ោង 11 យប់ថ្ងៃទី20ខែឧសភាឆ្នាំ2020 ប្អូនស្រីជាដូនមួយក៏បានទូរស័ព្ទមកហៅឲ្យទៅយកនៅមុខផ្ទះរបស់នាងចំណុចកើតហេតុតែម្ដង ព្រោះម្ដាយបិទទ្វារចោលនឹងចាក់សោហើយទៅខ្លួនទៅយករួចបបួលនាងទៅផឹកស៊ីនៅហាងផឹកស៊ីមួយកន្លែងជាមួយគ្នាបានពីអ្នកបងប្អូនជាដូនមួយបាទនៅក្រុងតាខ្មៅលុះផឹកអស់ 4 ទៅ 5 កំប៉ុងក៏ឲ្យគេគិតលុយចេញមកវិញហើយក៏បានឌប់ប្អូនស្រីរបស់ខ្លួនបាទទៅផ្ទះរបស់នាងនៅចំណុចកើតហេតុគណៈដែលពេលមកដល់នាងក៏បានចោះបាទគោះទ្វារហៅឪពុកម្ដាយ ប្អូនស្រីក៏បានបើកទ្វារចូលផ្ទះរួចរាល់ហើយជនរងគ្រោះនោះក៏បានឡើងជិះម៉ូតូបាទត្រឡប់ក្បាលទៅទិសខាងកើតវិញបានបន្តិចក៏រអិលដួលភ្លាមៗនោះក៏មានក្រុមស្ទាវពីរនាក់បានជិះម៉ូតូមួយគ្រឿងបាទអត់ចាំម៉ាក់ឌុបគ្នាមកឈប់ហើយក៏ធ្វើជាសួរនាំរូគេរួចជនសង្ស័យម្នាក់ទៀតក៏លើកម៉ូតូរបស់គេរួចជិះតម្រង់ទៅតាមក្រោយផ្លូវ60ម៉ែត្រ គេខ្លួនបាត់ស្រមោលភ្លាមៗនោះដែររូបគេក៏បានស្រែកឆោឡោថាចោលចោលមកដែរតែពុំមានអ្នកណាហ៊ានចេញមកជួយនោះឡើយទើបរូបគេគោះទ្វារហៅប្អូនស្រីជាដូនមួយនិងក្រុមគ្រួសារចេញមកតែហួសពេលទៅហើយចោលយកម៉ូតូរបស់គេជិះចេញទៅបាត់ហើយសូមបញ្ជាក់ថាម៉ូតូស្កូពីពណ៌ឈាមជ្រូកពាក់ស្លាកលេខភ្នំពេញ 1FK7835ត្រូវបានចោលលួចយកទៅបាត់ បន្ទាប់ពីជនរងគ្រោះដួលម៉ូតូជនសង្ស័យធ្វើជាស្គាល់ហើយក៏បានលើកជិះយកទៅតែម្ដងដូចនេះហើយអ្នកដែលកំពុងតែជិះម៉ូតូនេះមិនមែនជាម្ចាស់ម៉ូតូនោះទេបើបងប្អូនប្រិយមិត្តបានឃើញឬក៏ភិនភាកនៅម៉ូតូនេះសូមរាយការណ៍ដល់សមត្ថកិច្ចគ្រប់ទីកន្លែងដែលនៅជិតផ្ទះរបស់លោកអ្នកដើម្បីចាប់ឃាត់ខ្លួនបាទទៅតាមផ្លូវច្បាប់ បច្ចុប្បន្នជនរងគ្រោះបានដាក់ពាក្យបណ្ដឹងឲ្យសមត្ថកិច្ចនៅប៉ុស្តិ៍ចាក់អង្រែក្រោមដើម្បីធ្វើការស្រាវជ្រាវតាមជំនាញផងដែរបាទនេះគឺតាក់ទងនឹងប្អូនប្រុសបាទជិះម៉ូតូនៅពេលយប់បាទយប់អីបងមួយជាងអីបាទយប់ហើយស្ងាត់ហើយអត់មានអ្នកហ៊ានចេញជួយទេបាទយប់អញ្ចឹងមានបញ្ហាអ្វីទៅបាទបាទយើងជិះតែឯងតែពេលមានបញ្ហាគ្រោះណាស់ គេមកបន្លំធ្វើជាស្គាល់បែរជាជិះម៉ូតូយកទៅបាត់តែម្ដងបាទអញ្ចឹងទេប្រុងប្រយ័ត្នយល់ល្អកុំដើរលេងយប់
บ่าสมัยจอบในอัตบทนี้